មានការគោរពនៅគិរវៈដូចជាការស្ដាប់ពធអញ្ចឹងគឺធម្មគិរវតាការការគោរពនៅពធបាទការគោរពព្រះពធបាត់ជើងសំពះល្អប្រសើរអញ្ចឹងទៅបុណ្យកុសលហ្នឹងបានអានិសង្សហើយញាតិញោមបាទបានអានិសង្សតែបើយើងម្ចាស់ទានហ្នឹងអត់បានគោរពទេតែតែ ល្វើល្វាយទៅនេះទៅណោះអាប៉ុណ្ណឹងក៏វាអត់បានដែរបានណាបានញាតិញោមណាគាត់មកណោះលោចាណោះចាទាំង3ទាំង4ណោះទាំង8ទិសណោះអញ្ចឹងប៉ុនដែលបានទាន់តែមានការគោរពមានការបដិបត្តិដូចអាត្មាសម្ដែងសង្ខេបនៃធម្មគោរពមកអញ្ចឹង មានពុទ្ធគិរវតាការគោរពពុទ្ធការគោរពពុទ្ធនោះឲ្យមានដៃជះធម្មគិរវតាការគោរពធម៌ឲ្យមានបញ្ញាសង្ឃគិរវតាការគោរពសង្ឃនោះឲ្យមានទ្រព្យធនណាទ្រព្យហ្នឹងគឺអរិយទ្រព្យញាតិញោមមិនមែនទ្រព្យហ្នឹងលុយទាំងតែមួយយ៉ាងទេណាអរិយទ្រព្យមកទ្រព្យដល់ប្រសើរมันអាចភ្លើងឆេះបានណាมันអាចពុកផុយបានជាកុសលធម៌ញាតិញោមជាកុសលធម៌ដូចនៅក្នុងគណៈពេលហ្នឹងចឹងហ่ะសម័យដើមទៀនញោមធឿនព្រមទាំងបត្រាបត្រីទាំងអស់ញាតិញោមប្រុសស្រីសាច់ចាលោហិតញាតិមិត្តបងប្អូនរួមចំណែកគ្នាដើម្បីធ្វើមហាកុសលនេះទៅជាទ្រព្យដ៏ប្រសើរបាទអត់ពុកអត់ផុយអីទៀតទេញាតិញោមបាទអត់ពុកអត់ផុយទេចោលក៏លួចអត់បានដែរញាតិញោមណាបាទទ្រព្យជាកុសលនេះចោលក៏លួចអត់បានដែរអញ្ចឹងញាតិញោមជាពុទ្ធបរិស័ទទាំងឡាយបានស្ដាប់តាក់ទងនៅក្នុងព្រះវិន័យមិញនេះនៅក្នុងសិលមិញនេះញាតិញោមបានស្ដាប់យល់ចូលចិត្តហើយដូចជាព្រះអង្គព្រះឧបល័យបានសម្ដែងបកស្រាយសិលនីមួយនីមួយមិញនេះញាតិញោមជាពុទ្ធបរិស័ទចំណុចតែសំខាន់បំផុតសុរាមេរាយៈញាតិញោមណាអហើយព្រះអង្គលោកសម្ដែងហ្នឹងគឺថាល្អណាស់ឥឡូវនេះញាតិញោមជាពុទ្ធបរិស័ទហើយអឥឡូវនេះណាបើចង់សុខភាពល្អគាត់ហូបទឹកច្រើនមែនអត់ញោមមួយថ្ងៃ1លីត្រ2លីត្រ2លីត្រ3លីត្រអីចឹងទៅអាហ្នឹងចង់បានសុខភាពល្អហើយបើសុខភាពល្អឯណាបើមួយថ្ងៃអានោះអស់ច្រើនលីត្រទៅហ្នឹងបាទយល់ទេញាតិញោមកាពះពវៀនប្រមាត់អស់ហើយមានអីសល់ញាតិញោមបាទពេទ្យគេថាបើចង់សុខភាពល្អហូបទឹកអាហូបទឹកឲ្យបាន2លីត្រ3លីត្រទៅសុខភាពនឹងល្អហើយហើយបើចង់បានអាយុវែងសម្រានឲ្យបានលក់ឲ្យបានយូរ8ម៉ោងអញ្ចឹងណា8ម៉ោងអាពេលអ្នក business គេថាវិញអ្នកឯងសម្រានដេកយូរពេកក្រមែនទេញាតិញោមវាខុសគ្នាយ៉ាងហ្នឹងញាតិញោមហ៎អ្នកសម្រានយូរពេកក្រអាអ្នកដេកមិនលក់អ្នកដេកលក់អាយុវែងខុសគ្នាគេញាតិញោមគេខុសគ្នាពេទ្យអ្នកពេទ្យនិយាយផ្សេងអ្នក business និយាយផ្សេងអ្នករស់ស៊ីណាបាទគេនិយាយផ្សេងអញ្ចឹងញាតិញោមគិតមើលដោយព្រះឧបល័យសម្ដែងអញ្ចឹងថាបើយើងតមសូរាបានយើងបានផលច្រើនណាញាតិញោមផលច្រើនណាអទី1សុខភាពឃើញទេញាតិញោមនិយាយឲ្យសុខភាពចុះអ្នកតមសូរាបានទី1សុខភាពល្អណាដល់បែរហើយញាតិញោមបាទទី2អត់ខ្ជះខ្ជាយលុយកាក់ចោលទ្រព្យធនឃើញទេញាតិញោមទេអាទី3អត់ប្រើអំពើហិង្សាឃើញញាតិញោមមែនអត់ញាតិញោមអ្នកខ្លះគេថាត្រាទេអ្នកវាយមិនញោមវាយទេ មែនអត់ញាតិញោមអាចឹងហើយបានគេចង់និយាយទៅចេះអ្នកផឹកស្រាមានប្រមាត់ប្រមាណញាតិញោមមានប្រមាត់4ណាប្រមាត់ខ្លាហ៎ប្រមាត់ឆ្កែម៉ាត់អីទៀតម៉ាត់កលីងកលងម៉ាត់ជ្រូកមែនអត់ញោមទៅបកស្រាយខ្លួនឯងសូមអនុមោទនាអញ្ចឹងការសម្ដែងតកតងនឹងព្រះវិន័យប៉ុណ្ណេះតាមការគួរសូមមុននឹងបញ្ចប់នៅព្រះវិន័យនៅក្នុងឱកាសនេះក៏សូមអរតនានិមន្តអ្នកព្រះនាគថៃដើម្បីបកស្រាយបរិយាយនៅក្នុងធម៌បទតាមបុរាណាចារ្យសូមអរតនានិមន្តណាតាមការគួរ។